អឺនេះជាវីដេអូនៃការបូមទឹកចេញពីអាងហើយយើងកុំឲ្យបូមចោលវាខាតចឹងយើងប្រើទឹកនេះយើងអាចប្រើបានទៀតចឹងគឺយើងអាចសំចៃទឹកដែរកន្លែងខ្លះគឺខ្វះទឹកប្រើឬកន្លែងខ្ញុំខ្វះទឹកប្រើចឹងយើងលើអាងពីរនេះវាអត់មានទឹកទេចឹងយើងធ្វើការបោះទឹកចោលតែគាត់ថាយើងយកទឹកមកប្រើវាបានដែរចឹងគឺយើងបិទរន្ធនេះគឺយើងបិទរន្ធព្រោះអីទៅយកនេះវារត់តែម្ដងមកទេក្នុងអាង4ហ្នឹង4អាងគឺទៅយកតែម្ដងចេញមកក្រៅហូរចោលអញ្ចឹងយើងបិទលើនេះជាប់ទៅកុំឲ្យវាហូរចេញអញ្ចឹងហើយយើងធ្វើការដកទៅយកដែលវាត្រូវមានពន់ទឹកហ្នឹងនេះទៅយកដែលយើងត្រូវការយើងដកមិញហ្នឹងប្រហោងហ្នឹងហ្នឹងអញ្ចឹងដល់កាលណាយើងបោះហូរទឹកពីអាងក្នុងមកគឺទឹកវាចេញមកតាមអាងទៅនេះពីមុនគឺយើងបិទចេះទៅគឺអត់មានអាចទឹកចេញឬចូលបានអញ្ចឹងយើងដកចេញមកហើយយើងធ្វើការដកទៅយកអញ្ចឹងទឹកនេះវាច្រើនដែរគ្នាច្រើនជាងគឺទឹកខ្លួនអត់មានទឹកទេពីអានគឺអត់មានទឹកទេអញ្ចឹងយើងធ្វើការប្រឡែងទឹកទៅគឺវាហូរទៅដាក់ពុះឡើងហើយអញ្ចឹងក៏យើងធ្វើដាក់យើងធ្វើការបោះទឹកវាចោលតែយើងក៏អត់ឲ្យវាចោលខាតទឹកយើងធ្វើចំណែកអានពីអានដែរយើងបានច្រើនក៏បានពាក់កណ្ដាលដែរយើងពុះឡើងមកមកចឹងទឹកខ្ពស់រត់មរត់ទឹកទៀតកន្លែងទៀតចឹងទឹកដែលវាឈប់ហូរគឺវាស្មើគ្នាប្រមុកដូចយើងឆ្លងទឹកចឹងបាទនេះវាប្រព័ន្ធទៅយកទឹកក្នុងអាងចំបកងក្នុងអាងសំងយើងរៀបចឹងគឺវាស្រួលក្នុងការបលែងទឹកចឹងស្រួលលឿនហើយទៅយកចឹងដាក់រៀងធំចឹងមកវាអត់ទៅមានយឺតយ៉ាវក្នុងការបលែងទឹកចោលទៀតទៅចំណេញហើយខ្ញុំបលែងទៅដាក់ស្រូវខ្ញុំព្រោះស្រូវខ្ញុំវាពងលាស់ល្អហើយខ្ញុំបលែងដាក់ស្រូវទៅឲ្យវាឈឺល្ងឹតមកលិចមកលិចស្រូវហើយស្រាប់ដុកដាក់កូនបកងយកសារាយអឺយកសារាយទៅយកនេះបងជូនទៅទៀតឯងចូលជីឡានទៅជាតែទៅបាទនេះធ្វើការប្រឡែងទឹកប្រឡែងមកលិចស្រូវយទៅចំណេញយើងប្រឡែងទឹកល្អនេះទៅដើម្បីប្រើជាមួយនឹងទឹកនេះវិញទៅបានទៅកុំឲ្យទឹកស្អុយបើទឹកស្អុយយើងប្រឡែងចោលទៅហើយយើងបិទរន្ធនឹង2យើងជាប់ទៅកុំឲ្យវាចូលមកក្នុងអាងអញ្ចឹងវាចេញទៅក្រៅហើយខ្ញុំចំណេញវាយើងធ្វើអញ្ចឹងគ្រប់អាងទាំងអស់ក្រៅយើងប្រឡែងទឹកចោលយើងចំណេញប្រើបានទៀតមកការប្រឡែងទឹកចេញគឺមិនតែប៉ុណ្្នឹងឯងចូលលឿនណាស់វិញ